ថ្ងៃទី5ខែមិថុនាឆ្នាំ2026នេះនាយករដ្ឋមន្ត្រីលោកអានុទីនបានចាត់តាំងលោកសីហសាដែលជារដ្ឋមន្ត្រីការបរទេសធ្វើជាតំណាងប្រទេសថៃដើម្បីប្រយុទ្ធតទល់ជាមួយនឹងកម្ពុជារបស់យើងនៅលើឆាកអន្តរជាតិស្ដីពីច្បាប់សមុទ្រ UNCLOS ហើយលោកអានុទីនក៏បានប្រកាសបិទទ្វារចរចារឿងកិច្ចប្រជុំ JBC GBC និង RBC ព្រមទាំងបន្តបិទច្រកទ្វារព្រំដែនជាមួយនឹងកម្ពុជាយើងរហូតខ្ញុំក៏ចង់សួរលោកអានុទីនដែរថារឿងបញ្ហាច្រកព្រំដែនលោកលើកយកមកនិយាយដដែលដូចជាមិនសមត្រជាខ្លួនឯងទេឬក៏យ៉ាងណាដោយសារតែកម្ពុជាធ្លាប់ប្រាប់ហើយថាកម្ពុជាមិនដែលសុំប្រទេសថៃបើកច្រកព្រំដែនម្ដងណាឡើយបើទោះបីជាលោកឯងបិទច្រកព្រំដែនរហូតក៏បិទទៅកម្ពុជាមិនឈឺក្បាលជាមួយនឹងប្រទេសថៃនោះទេហើយរឿងដែលសំខាន់បំផុតគឺរឿងទៅប្រយុទ្ធតទល់គ្នានៅលើឆាកអន្តរជាតិឲ្យដឹងសឲ្យដឹងខ្មៅរឿងច្បាប់សមុទ្រ UNCLOS លើនៅនាយករដ្ឋមន្ត្រីមុខភ័យសម្ដីលយលោកអានុទីន